ជ bon ំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំមកបង្ហាញពីរបៀបបង្កើត ID EPS ដោយខ្លួនឯងងាយៗអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងជាដំបូងបងប្អូនចូលទៅក្នុង Safari រួច Search EPS អញ្ចឹងមកហើយយើងរឹ website ខាងលើគេហ្នឹងមក បាទអញ្ចឹងយើងចូលមកដល់កន្លែងនេះយើងចូលទៅដោភាសាមកដាក់ភាសាខ្មែរយើងសិនមកយើងរើសយក Cambodia បន្ទាប់មកយើងចុចភាថាโกនៅខាងស្ដាំនឹងមកបាទអញ្ចឹងឥឡូវហ្នឹងយើងចូលមកដល់តំព័រអសខ្មែររបស់យើងហើយយើងចុច sign up ហ្នឹងមកបាទហើយចូលមកដល់ចំណុចនេះគេឲ្យជ្រើសយើងពីតែយើងមិនបាច់ជ្រើសអីទេយើងចុចបន្តមក ហើយចូលមកដល់ចំណុចនេះគឺគេឲ្យយើងដាក់អត្តលេខ EPS Topic មានន័យថាលេខកូដបង្កាន់ដៃប្រឡងនៅពេលដែលយើងទិញពាកប្រឡងហ្នឹងហើយបូកជាមួយនឹងលេខអត្តឈិនបានគឺលេខដែលយើងប្រើនៅពេលទិញពាកប្រឡងនៅពេលដែលយើងបំពេញរួចហើយយើងចុចបន្តបហ្នឹងមកវានឹងមកដល់ផ្ទាំងនេះអញ្ចឹងយើងចុច I agree ទាំងអស់មកយើងអូសវាចុចក្រាមរួចហើយយើង tick ទាំងអស់មក មានដល់ប្រមាណយើងធីកទាំងអស់មកបើសិនជាធីកអត់អស់ទេវាអាចឲ្យយើងទៅកាន់តម្ពរខាងមុខទៀតទេនៅពេលដែលយើងចុចធីកទាំងអស់ហើយយើងចុចបន្តមកវានឹងមកដល់ផ្ទះមួយនេះអឺនឹងឃើញឈ្មោះរបស់យើងហើយនឹងថ្ងៃខែឆ្នាំកំណត់អញ្ចឹង គេនឹងឲ្យយើងបំកាត់ login ID login ID ហ្នឹងយើងចង់ដាក់អីក៏បានដាក់ឈ្មោះយើងបូកជាមួយលេខអីឈឹងទៅសំខាន់យើងប្រើ login ID ហ្នឹងដើម្បី log ចូលហើយខាងក្រោមនេះគឺជា password password ហ្នឹងគឺជាលេខសម្ងាត់ផ្ទាល់ខ្លួនយើងចង់ដាក់អីក៏បានដែរហើយខាងក្រោមខាងក្រោមបន្ទាប់ហ្នឹងគឺ retype password មានន័យថាយើងត្រូវដាក់ password យើងដែលខាងលើហ្នឹងឡើងវិញដើម្បីបញ្ជាក់ ហើយທາງក្រៅគេបងអននេះគឺជាកន្លែងដាក់អ៊ីមែលយើងដាក់អ៊ីមែលផ្ទាល់ខ្លួនរបស់យើងខាងមកមកត្រឹម@អញ្ចឹងយើងអាកតុយ@នឹង @gmail យើងជ្រើសរើសយក Gmail ហ្នឹងមករួចចុច register ពេលយើងចុច register ហើយវានឹងលោតផ្ទាំងនេះមកយើងចុច OK បានអញ្ចឹងឥឡូវយើងខ្លាយជាសមាជិករបស់គេរួចហើយយើងចុច OK មកវានឹងទៅដល់ទំព័រដើមហើយ ចឹងបងប្អូនអាចលោកចូលបានហើយលោកចូលដៃប្រើ ID ហ្មងហ្នឹងយើងបង្កើតហ្មង ID ហើយនឹង password របស់យើងយើងចង់ដូរភាសាទៅជាភាសាខ្មែរសិនក៏បានឬក៏ log in យកតាមងក៏បានដែរគោផ្ទាំងហ្នឹងវាចេញភាសាខ្មែរដោយខ្លួនឯងហើយបើសិនជាបងប្អូនមានចម្ងល់បន្ថែមទាក់ទងនឹងការបង្កើត ID ហ្នឹងបងប្អូនអាចឆាតមកខ្ញុំផ្ទាល់ តាមរយៈ Telegram ដែលខ្ញុំដាក់នៅក្រោម description ហ្នឹងបាទហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះសូមកុំភ្លេចចុច like ឲ្យខ្ញុំមួយផងអរគុណច្រើន